ទូរឿងប្រាហឹងសាបាល់បី Edwin បានបង្ហោះសារកាលពីមួយឆ្នាំមុនបើខ្លួនឯងនឹងមានជំងឺបាក់ទឹកចិត្តបងប្អូនជាទីគោរពរាប់អានបាននិយាយអំពី Edwin តារាសម្ដែងប្រុសឥឡូវនេះកំពុងតែល្បីខ្លាចទៅជាបុគ្គលម្នាក់បើខ្លាចទៅជាផ្ទាំងស៊ីបដែលមហាជនជេរយ៉ាងខ្លាំងបើជាតារាមួយរូបបែរជាប្រើប្រាស់អំពើហិង្សាបើគ្រប់រូបភាពហើយក៏ជាអំពើមួយដែលសង្គមកំពុងតែស្អប់ខ្ពើមក៏ដូចជាសង្គមកំពុងតែធ្វើការលុបបំបាត់បើយ៉ាងជោគយកចិត្តទុកដាក់បំផុតស្រាប់តែនៅក្នុងពេលថ្មីថ្មីតារាសម្ដែងមួយរូបដែលជាបុគ្គលសាធារណៈហើយគួរតែធ្វើជាគំរូល្អដល់ប្រជាជនបែរជាធ្វើគំរូអាក្រក់ដែលជាគំរូមួយដែលមិនអាចទទួលយកបានត្រឹមតែរយៈពេល24ម៉ោងបាទត្រឹមតែប៉ុណ្្នឹងប៉ុណ្ណោះបើគិតមកដល់បាទយប់ថ្ងៃទីបាទ15 16ខែមិថុនាឆ្នាំ2021រឿងរ៉ាវរបស់តារាសម្ដែង Edwin និងគូស្នេហ៍របស់អ្នកមេម៉ាយកូន2បានខ្លាចទៅជាប្រធានបទយ៉ាងក្តៅគគុកនិងក្តៅងុំតែម្ដងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក្រោយពីធ្លាយរឿងរ៉ាវប្រើប្រាស់អំពើហិង្សាហើយមិនទាន់មានសមត្ថកិច្ចណាមួយគឺមិនទាន់មានបាទវិធានការណាមួយចំពោះបរិសុទ្ធនោះរហូតមកដល់បាទម្នាក់មានស្នាមរបួសរៀងខ្លួនដែលស្របពេលដែលរឿងរ៉ាវកំពុងតែផ្ទុះនិងមានការបញ្ចេញមតិបាទនៅក្នុងសង្គម Facebook នោះ Edwin ស្រាប់តែបានចែករំលែកសាររបស់ខ្លួនដែលបានរៀបរាប់កាលពី2ឆ្នាំមុនពលគឺនៅក្នុងថ្ងៃទី15 16បាទឆ្នាំ2020ដែលរៀបរាប់បើរឿងបាក់ទឹកចិត្តរបស់ខ្លួននឹងសារនោះក៏បានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ចាប់អារម្មណ៍ចំពោះខ្លឹមសារនៅក្នុងបាសានិងសំណេររបស់លោក Edwin ដោយលោក Edwin នឹងបានធ្វើការបង្ហាញរឿងរ៉ាវមូលហេតុដែលធ្វើឲ្យលោកនឹងរងនូវផលប៉ះពាល់និងប៉ះទង្គិចផ្លូវចិត្តយ៉ាងខ្លាំងហើយខ្លឹមសារដែលលោកបានសរសេរដំណើររៀបរាប់រឿងបាក់ទឹកចិត្តរបស់លោកកាលពី2ឆ្នាំមុនលោកបានសង្កត់ធ្ងន់ធ្ងរទៅលើប្រយោគជាច្រើនដែល5នាទីគួរឲ្យបាអានដែលមានរហូតទៅដល់មានការបាក់ទឹកចិត្តហើយជាជំងឺ depression ដែលលោកបានលើកឡើងថាបាទ depression បាក់ទឹកចិត្តរបស់លោកគឺចូលអ្នកកុំមើលងាយបាទពាក្យ3ម៉ាត់នេះឲ្យសោះពីព្រោះថាវាអាចកើតមានចំពោះអ្នកនៅក្នុងថ្ងៃណាមួយដោយមិនដឹងខ្លួនហើយបើវានឹងធ្វើឲ្យអ្នកខ្លាចនៅមនុស្សម្នាក់ដែលគេបានប្រាប់គ្នាឲ្យអ្នកមើលអ្នកមិនអីទេហើយវាតែងតែបើធ្វើឲ្យអ្នកនឹងខ្លាចទៅជាមនុស្សអ្នកម្នាក់ដែលចេះតែសើចសប្បាយបើជាមួយនឹងមនុស្សម្នាក់ដែលចូលចិត្តធ្វើឈួតធ្វើជាដើម្បីមនុស្សដែលឧស្សាហ៍បើគ្រប់គ្នានៅជុំវិញខ្លួនព្រោះចង់ឲ្យគេគិតថាខ្លួនឯងមិនអីខ្លួនឯងគឺមិនអាចបាទស្រដីប្រាប់អ្នកណាបាទម្នាក់រឿងរ៉ាវនៅក្នុងចិត្តដែលពិបាកបំផុតបាទប្រាប់ដល់អ្នកណាម្នាក់ហើយវាប្រៀបបានដូចជាបាទខ្ញុំនៅពេលនេះគឺអាចនិយាយបានថាបាទគឺជាឆាកជីវិតបាទលេងសើចខ្ញុំពេកហើយវាគឺស្ថិតនៅក្នុងកាលៈទេសៈបាទខាងលើគឺដូចដែលខ្ញុំនឹងបានរៀបរាប់បាទពាក្យទាំងអស់នោះហើយគឺហៅថាសម្ពាធគ្រួសារបងប្អូនស្នេហាមិត្តភ័ក្តិការងារបើវាអាចនឹងកើតមានឡើងចំពោះបើអ្នកនៅក្នុងពេលតែមួយហើយពេលនោះហើយដែលវាធ្វើឲ្យអ្នកបើខ្លាចនឹងខ្លាចទៅជាមនុស្សម្នាក់ផ្សេងទៀតខុសពីខ្លួនឯងកាលពីមុននឹងការបាត់បង់ខ្លួនឯងហើយគ្មានភាពជាម្ចាស់ការលើខ្លួនឯងតែខ្ញុំសម្ដែងនៅការបើពេញចិត្តនៅភាពបើរីករាយពេលចេញមកពីក្នុងចិត្តហើយទោះបីជាពេលនោះគេហៅថាបាទ depression នេះបាក់ទឹកចិត្តជារឿងរ៉ាវជីវិតរបស់ខ្ញុំដែលខ្ញុំមិនធ្លាប់ជួបហើយខ្ញុំនឹងក៏ចង់និយាយឲ្យអ្នកគ្រប់គ្នាបានដឹងថាពាក្យ3ម៉ាត់នេះនៅក្នុងពេលឥឡូវហ៎បាទនៅក្នុងពេលនេះដែរក្រោយពី Edwin បានចែករំលែករឿងរ៉ាវបាក់ទឹកចិត្តគឺមិនត្រឹមតែប៉ុណ្ណោះវាក៏គេខ្លាចទៅជាវិធានការមួយដែលនៅក្នុងសង្គមជាពិសេសបានអ្នកគ្រប់គ្រងមានការព្រួយបារម្ភខ្លាំងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like